Kali Ryan កាលនៅថ្ងៃទី31ខែមករាឆ្នាំ1992គឺជាក្មេងជំទង់ជនជាតិអូស្ត្រាលីម្នាក់មកពីទីក្រុង Sterling ប្រទេសអូស្ត្រាលីខាងត្បូងដែលត្រូវបានលបោងនិងសម្លាប់ដោយជនអណាថាដែលមានអាយុ50ឆ្នាំមកពីទីក្រុង Melbourne ដែលមានឈ្មោះថា Carrie Frances <coughs> Newman Newman បានបង្កើតកណន័យคล้ายๆដែលដាក់ឈ្មោះថា Brandon Kane បណ្ឡំជាក្មេងប្រុសអាយុ18ឆ្នាំដែលចូលចិត្តតន្ត្រីដូចជា Khalid ហើយក៏បានបង្កើតកណន័យคล้ายๆមួយទៀតដែលដាក់ឈ្មោះថា Sean ធ្វើជាឪពុកចុងរបស់ក្មេងប្រុស Brandon ដោយប្រើកណន័យคล้ายๆចំនួន2នៅលើบันไดដំណាក់តំណងសង្គម MySpace គាត់បានបោកប្រាស់ខាលីអស់រយៈពេល18ខែនាទីបំផុត Newman បានធ្វើដំណើរពីទីក្រុង Melbourne ទៅកាន់ Sterling ដើម្បីចូលរួមពិធីគូកំណត់គម្រប់អាយុ15ឆ្នាំរបស់ខាលីនៅក្នុងខែមករាឆ្នាំ2007ប៉ុន្តែត្រូវបានបង្ដឹកចេញដោយម្ដាយរបស់ខាលីគឺសុនយ៉ារាយ៉ាន់បន្ទាប់ពីគាត់មានអាការៈបកកេតកម្មមិនសមរម្យចំពោះខាលី ដោយការខឹងញូម៉ែនបានត្រឡប់ទៅអាឌីឡេតវិញនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2007ជាមួយនឹងកូនប្រុសអាយុ17ឆ្នាំរបស់គាត់ដែលបានទៅទីនោះដើម្បីបំលំធ្វើជា Prenndon ហើយបានបញ្ចោចបញ្ចោចខាលីឲ្យជួបជាមួយនឹងពួកគេដោយមិនបានប្រាប់ម្ដាយរបស់នាងថានាងនឹងទៅទីណា ក្នុងអំឡុងពេលជួបនេះ Newman និងកូនប្រុសរបស់គាត់បាននាំ Khalili ទៅឆ្នេរសូប e នៅ Airport Elite ភាគខាងត្បូងប្រទេសអូស្ត្រាលីហើយបានសម្រាប់នាងនៅយប់ថ្ងៃទី19ខែកុម្ភៈសាកសពរបស់នាងត្រូវបានគេរកឃើញអណ្តែតក្នុងទឹកក្បែរច្រាំងទន្លេនៅប្រកបបន្ទប់ហើយក្នុងរយៈពេល11ថ្ងៃនៃកម្មវិធីនេះ អ <imlifting> ល <im ីប <imlifting> ាន <gegeben> ត <up -ghoro> ាម <Tokyo> ដ <im voltar> ាន <goodbye> ត <imitation> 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 ាមដើមផ្ទះរបស់ការរីញូមែននិងប្រមូលផ្ដុំគ្របគ្រាន់ដើម្បីចាប់ខ្លួនគាត់ពីប័តហេតុកិច្ចការទៅលើខាលីទីបំផុតគាត់ក៏ត្រូវបានកាត់ទោសចាប់ពន្ធនាគារអស់មួយជីវិតនិងរយៈពេលមិនដោះលែង29ឆ្នាំចង់ដឹងរឿងរ៉ាវនៅក្នុងកិច្ចការនេះលំអិតយ៉ាងណាដែរយើងទៅស្វែងយល់ទាំងអស់គ្នាខាលីរស់នៅឯ Sterling ភូមិខាងត្បូងប្រទេសអូស្ត្រាលីឈ្មោះម្ដាយរបស់នាងគឺសុនយ៉ារ៉ាយិន ប្រហែលជា18ខែមុនពេលដែលនាងស្លាប់ខណៈពេលដែលនាងកំពុងតែប្រើ My Space នាងបានធ្វើជាមិត្តនឹង Brendan Kane ដែលជាក្មេងជំទង់កើតនៅរដ្ឋតិចសាហើយរស់នៅក្នុងទីក្រុង Melbourne ហើយទីបំផុតដំណាក់ដំណងពួកគេបានក្លាយជាដំណងស្នេហាតាមអ៊ីនធឺណិតនិងតាមទូរស័ព្ទនៅខែមករាឆ្នាំ2007 Carrie Newman បានធ្វើដំណើរពីទីក្រុង Melbourne ដោយបង្កើតឈ្មោះคล้ายๆថា Sand ធ្វើជាឪពុករបស់ Brandon ដើម្បីយកអំណោយទៅជូន Khali ដែលជាអំណោយពី Brandon បន្ទាប់ពីបានជួបម្ដាយរបស់នាងគាត់ត្រូវបានអនុញ្ញាតឲ្យចូលរួមក្នុងពិធីខួបកំណើតអាយុ15ឆ្នាំរបស់ Khali ក្នុងស្នាក់នៅទីនោះមួយយប់ បន្ទាប់ពីដំណើរកំសានដើរទិញអីវ៉ាន់ជាមួយគ្នាដោយសារតែអកបកិរិយាខុសគងនិងមិនសមរម្យរួមទាំងការទៅកេងនៅលើក្រែរបស់ខាលីជាមួយនាងទៀតនោះគាត់ត្រូវបានប្រាប់ឲ្យចាក់ចេញដោយម្ដាយរបស់ខាលីហើយចាប់តាំងពីពេលនោះមកម្ដាយរបស់នាងកាន់តែតាមដានការប្រើប្រាស់អ៊ីនធឺណិតរបស់ខាលីក្រោយមកនៅថ្ងៃទី19ខែកុម្ភៈ Khalil បានចាក់ចេញពីប្រទេសតកេញជាមួយមិត្តភ័ក្ដិប៉ុន្តែបន្ទាប់ពីមិនបានត្រឡប់មកវិញនៅថ្ងៃបន្ទាប់ម្ដាយរបស់នាងក៏បានជូនដំណឹងទៅប៉ូលីសនៅព្រឹកថ្ងៃដដែលនៅឯឆ្នេរសមុទ្រ Hausu ក្នុងទីក្រុង Port Elliot សាក់សពរបស់ Khalil ត្រូវបានគេប្រទេសឃើញអណ្ដែតលឺផ្ទៃទឹករះរះហើយការព្យាយាមជួយសង្គ្រោះនាងបានបរាជ័យ ការធ្វើការសોលវិច័យបានបញ្បង្ហាញពីការរងរបួសចំនួន19កន្លែងដាច់ដាលាយ២គ្នាដោយ6ទៅ8កន្លែងរបួសត្រូវបានវាយនៅក្បាលហើយមូលហេតុនៃការស្លាប់គឺការបាក់ទង្គិចនៅលើផ្ទៃមុខដោយមុខហើមនិងការលងទឹកក៏មានសារធាតុខ្នាប៊ីណយនៅក្នុងចរន្តឈាមរបស់ខាលីនិងមានខ្អាចនៅក្នុងបំពង់អាហាររបស់នាងផងដែរ អ្នកសើបអង្កេតបានពីនិត្យវីដេអូសវត្ថិភាពដែលបានបញ្បង្ហាញថាខាលីគឺនៅជុំវិញ Port Elliot កាលពីថ្ងៃទី19ខែកុម្ភៈហើយមានបុរសពីរនាក់នៅជាមួយនាងហើយនាងត្រូវបានសាក់សៃឃើញថានាងនៅរសចុងក្រោយនៅឆ្នេរនៅក្នុងវេលាម៉ោង9:30នាទីយប់ក្នុងរយៈពេល11ថ្ងៃអ្នកសើបអង្កេតបានរកឃើញនឹងចាប់ខ្លួន Newman នៅឯ Victoria នឹងឃុំខ្លួនកូនប្រពៃរបស់គាត់ផងដែរពួកគេបានរកឃើញតិនន័យនៅក្នុងកុំព្យូទ័ររបស់គាត់ដោយគាត់កំពុងតែប្រាកញ្ញាណេคล้ายๆដែលមានឈ្មោះថា Brandon កំពុងនិយាយជាមួយនឹងក្មេងស្រីអាយុ14ឆ្នាំនៅភូមិខាងលិចប្រទេសអូស្ត្រាលីពួកគេត្រូវបានចាប់ខ្លួនដោយចោតប្រកាសពិបត្តិហេតុការណ៍ទៅលឺខាលីការស្វែងរកបានបង្ហាញថា Newman បានរដ្ឋសារទុកសិភ័យកាត់ត្រាដែលរៀបរាប់លំអិតអំពីមនុស្សនៅលើអ៊ីនធឺណិតប្រហែលជា200នាក់នឹងការប៉ុនប៉ងអุกិលកម្មផ្សេងទៀតនៅក្នុងប្រទេសអូស្ត្រាលីនិងអន្តរជាតិនៅឯការកាត់ក្តី Newman ໄດ້ដំឡើងឡាយមិនត្រូវបានស្គាល់តកសញ្ញាចម្បូពប្រព័ន្ធផ្សព្វផ្សាយបានធ្វើសកម្មភាពខុសប្រក្រតីហើយដំឡើងឡាយគាត់បានបដិសេធថាមិនបានជួបជាមួយនឹងខាលីឡាយ នៅថ្ងៃទី21ខែមករាឆ្នាំ2010 Newman ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតជាមួយនឹងរយៈពេលមិនដោះលែងរយៈពេល29ឆ្នាំចំណែកឯកោមប្រុសបង្ការរបស់ Newman ដែលជាអនិច្ចតជននៅពេលនោះនឹងជាសាកសីចំពោះការសម្លាប់នេះត្រូវបានជំនះពីការចោទប្រកាន់ទាំងអស់ហើយអតៈសញ្ញានរបស់គាត់នៅតែត្រូវបានបិទបាំង បន្ទាប់ពីការកាត់ក្តីសុនយ៉ារាយានបានជួយបង្កើតមូលិទ្ធិខាលីរាយានដែលជាអង្គការសប្បុរសធម៌មិនស្វែងរកប្រាក់ចំណេញដែលត្រូវបានបង្កើតឡើងដើម្បីលើកកំពស់សវត្ថិភាពអ៊ីនធឺណិត។នៅក្នុងឆ្នាំ2013មូលិទ្ធិបានចាប់ផ្តើមធ្វើឱ្យមានការផ្លាស់ប្តូរផ្លូវច្បាប់ដើម្បីកែលម្អការការពារនិតិជនតាមអ៊ីនធឺណិត។ មូលនិធិនេះក៏បានលើកកំពស់ការយល់ដឹងអំពីសិទ្ធិសេរីភាពនៅក្នុងប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ដូចជាការប្រើប្រាស់កិច្ចសន្យាអនឡាញនិងការបងកើតកម្មវិធីស្មាតហ្វូនមួយដែលមានឈ្មោះថា Freeit ជាកម្មវិធីសិទ្ធិសេរីភាពផ្ទាល់ខ្លួនសម្រាប់កុមារ Sonja Ryan ក៏ទទួលបានពានរង្វាន់ South Australian of the Year Award ក្នុងឆ្នាំ2013សម្រាប់សេវាកម្មដរសហគមន៍ក៏ដូចជាពានរង្វាន់ផ្សេងៗទៀតនៅក្នុងឆ្នាំ2017 2018និង2021ហើយសម្រាប់ករណី kegiatan ទៅលើ Kylie Ryan ក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ